កាយនឹងប្លែកម៉ែសុកសុកមកស្ប៉ាស្បែកលាបលេឲ្យថ្មអីណានេះវិញមនុស្សចង់ប្រើមកកណោអត់ឲ្យមកស្ដាប់ខ្ញុំនិយាយសិនថាខ្ញុំទៅប្លែកណាស់ចារបៀបប្រើ Berry Spa នេះគឺប្លែកជាងខ្ញុំទៀតអ្នកដែលគាត់តែងយកទៅដាច់ខាតត្រូវតែអានរបៀបប្រើនៅខាងក្រៅកញ្ចប់សិនជៀសវាងខុសជាដំបូងយើងយកទឹកជែលក្លិន blueberry នេះមកលាងជម្រះស្បែកសិនអានេះវាខុសពីសាប៊ូដុសខ្លួនធម្មតាព្រោះវាមានតួនាទីជួយជម្រះកោសរន្ធរោមនិងបន្ទន់ស្បែកឲ្យត្រៀមស្រូបយក ingredient ដែលមាននៅក្នុង spa គឺច្រះខ្មៅអស់លេងហ្នឹងណា អ្នកថតឡើងភ្ញាក់អាព្រោះតំតែប្រើបានមួយទឹកគេជ្រះស្លែដែលទុំលើថ្មនឹងសឹងតែអស់លីងតោះឥឡូវចាប់ផ្ដើមចូលតង់ទី2លាយ ingredient 5មុខទៀតចូលគ្នាក្នុងនេះក៏មានម្សៅល្មៀតជួយឲ្យសាច់ចាំដែរមិនបាច់ភ័យណាប្រើទៅអត់មានលឿងស្អាប់ស្បែកទេដោយសារតគេកិនសម្ងួតវាជាមួយម្សៅដោះគោជាតិជ័រដែលធ្វើឲ្យលឿងស្អាប់ស្បែកហ្នឹងគឺអត់មាននៅក្នុង spa យើងទេមានតម្សៅក្លូតាដែលធ្វើឲ្យស្បែករបស់យើងសលឿនភ្លាមភ្លាមគួរតែយល់ហើយណាអាហ្នឹងគេចំណាំយកទៅលាយលេឆុងផឹកអានេះគេធ្វើរបៀប spa អប់ជាប់សាច់របស់យើងហ្មងទុករយៈពេល10ទៅ15នាទីលាងទឹកចេញថ្មពណ៌ខ្មៅប្រែជាពណ៌ក្រហមជ្រះហើយឡើង clean ហ្មងណា spa ហើយកុំភ្លេចលាបលេមើលសាច់គេឲ្យហើយរបៀបគ្រីមចំហួយចំហួយតុនតុនហ្មងណាឃើញតែពណ៌ខ្ជូតខ្ជូតចឹងឯណាតាហ៊ានប៉ះដឹងតាហោះហើយឥឡូវមាន promotion ថែមសេរ៉ូមបុកសឲ្យទៀតហើយអាណិតភ្ញៀវអាមិនចង់សក៏បាក់ដែរសំខាន់ស្រួលលាបចូលស្បែកហើយក្លិនក៏អូបឈ្ងុយហ្មងអត់ពិបាកទេ។